Sông chim rìa xua con con tạ ác nế. Chào ông con bà ăn xâm rạp bê lìa bệnh ní dương bằng tô chụp chung khá nế. Hai dương nâng sạch đọc ông bì bệnh bộ bà chăm thay. Chào tạ bệnh ní con trìm khá luôn bằng bệnh sạch đọc bệnh tù hà rì nế. Chào sông áo bệnh tù bệnh ní bàn thua ca nâng khá nông đuông chất rồi bộ con. Ông vay đã xin khăn nô xông bộ con miên dịch đầy chung nứa. Tờ lơ bệnh dì xu kri phong đài. Chào ai lớp xong con bàn tư sạch đọc bộ bà chăm thay chư mùi nâng đại cổ tăng ăn khá nế. ព្រះពរប្រចាំថ្ងៃទី31ខែមិនិនាចំណងជើងព្រះជាម្ចាស់មានព្រះបន្ទូលសន្យាព្រះអង្គតែងតែគោរពតាមព្រះបន្ទូលសន្យារបស់ព្រះអង្គជានិច្ចព្រះគម្ពីរទំនុកតម្កើងជំពូក 136ខ 5 អាមែននៅក្នុងព្រះគម្ពីរព្រះជាម្ចាស់មានព្រះបន្ទូលសន្យាជាច្រើនព្រះអង្គសន្យានឹងលោកណូអេថា ព្រះអង្គមិនធ្វើឲ្យមានទឹកជំនន់ទៀតទេហើយព្រះអង្គប្រទានអន្ទនូមកលោកណូអេដើម្បីជួយឲ្យលោកចងចាំរហូតព្រះអង្គសន្យានឹងលោកតាអាប់រ៉ាហាំនិងលោកយាយសារ៉ាថាពួកគាត់នឹងមានកូនទោះបីជាពួកគាត់មានអាយុចាស់ជាងជីដូនជីតារបស់ប្អូនក៏ដោយព្រះអង្គសន្យានឹងជួយជាតិអ៊ីស្រាអែលថាពួកគេនឹងមានអាហារបរិភោគគ្រប់គ្រាន់ ទោះបីពេលនោះពួកគេកំពុងរស់នៅក្នុងវាលរហោស្ថានក៏ដោយព្រះអង្គតែងតែរក្សាគ្រប់ពាក្យសន្យាទាំងអស់ពេលព្រះជាម្ចាស់មានព្រះបន្ទូលថាព្រះអង្គនឹងធ្វើអ្វីមួយនោះព្រះអង្គពិតជាធ្វើមិនខានពេលព្រះជាម្ចាស់មានព្រះបន្ទូលសន្យាអ្វីមួយព្រះអង្គនឹងធ្វើឲ្យព្រះបន្ទូលនោះក្លាយជាការពិតព្រះអង្គរក្សាគ្រប់ព្រះបន្ទូលសន្យាចំពោះខ្ញុំនិងចំពោះប្អូន អាមែនអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលព្រឹកនេះសូមកូនបានបិទភ្នែកហើយយើងនឹងអធិដ្ឋានព្រះយេស៊ូវគ្រីស្ទដែលគង់នៅឋានសួគ៌ទូលបង្គំយើងខ្ញុំអរគុណព្រះអង្គដែលទ្រង់បានប្រទានព្រះបន្ទូលថ្មីអរគុណដល់ស្ដាប់ឮអំពីព្រះជាម្ចាស់ទ្រង់មានព្រះបន្ទូលសន្យាព្រះអង្គអើយគ្រប់ទាំងអ្វីដែលព្រះអម្ចាស់ទ្រង់មានបន្ទូលនៅក្នុងព្រះគម្ពីរនោះគឺជាពាក្យពិត នោះគឺជាអ្វីដែលព្រះអម្ចាស់ទ្រង់អាចធ្វើបានព្រះអង្គទ្រង់មិនមែនជាព្រះដែលកុហកព្រះអង្គគឺជាព្រះដ៏ពិតដូច្នេះហើយគ្រប់ទាំងព្រះបន្ទូលឬក៏ពាក្យសន្យាណាមួយដែលព្រះអង្គមានបន្ទូលនោះព្រះអង្គទ្រង់ពិតជាធ្វើជាមិនខានដូច្នេះហើយសូមឲ្យថ្ងៃនេះយើងដឹងថាព្រះបន្ទូលទ្រង់គឺជាព្រះបន្ទូលដ៏ពិតហើយគ្រប់ទាំង អ្វីដែលព្រះអម្ចាស់ទ្រង់បានសន្យាជាមួយនឹងយើងនៅរឿងអ្វីមួយក៏ដោយព្រះអម្ចាស់ទ្រង់តែងតែធ្វើការចំពោះប្អូនជានិច្ចហើយសូមឲ្យយើងគ្រាន់តែទុកចិត្តទៅលើព្រះបន្ទូលសន្យារបស់ព្រះអម្ចាស់ព្រះអង្គអើយកូនអរគុណទ្រង់ក៏សូមថ្វាយការអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន